ទូចហ្នឹង អូនេះទូចចុះនេះមកជីកពោះបងប្អូននេះជីកពោះហើយលោបានពោះយកទៅចិញ្ចឹម យូរទាំងលើទាំងក្រោមបដោយរាន់ នេះជីកពោះ ពីរចំណោ នេះដល់ជីកពោះនេះហើយជីកពោះរឿងពិបាកតិចដីរឹងណាដីខែនេះ មកគាត់ចេញខ្ញុំកាប់ដង ងោកមានកម្លាំងចិត្តហ่ะ មានកម្លាំងចិត្តហើយមិនឈឺដៃល្អាមដៃឥឡូវបងគាត់ចេញមកខ្ញុំដាក់មកអស់មកអស់ អញមិនតិចយួរអឺមួយជីកវៃឆ្ងាយដល់ ចេះគាត់ចេញបងគាត់ចេញឥឡូវហ្នឹង ជីកតង់ពីខាងនោះឡើងធ្លីអស់ភ្លឺមួយដបោកមួយឯងអត់តន់តន់ដល់ទេបាទឃើញតែកន្ទុយពោះហ្នឹង វត្ត មកចូលថ្ងៃជីតាលើលើបានមកចេះក្រោម រស័យតលេងទៅវិញកូនប្រយ័ត្នមុតជើងមុតអីបងវុតជីកទៅខ្ចាយចំកូន អេង ហឹមចេះរុកដៃ ដៃវត្តដៃ ពីចាចាប់ហើយចាប់ ចាប់ចាប់លោកចាប់ ឃើញឃើញ ចាប់ ម៉ានទៅណាពោះឃើញហ៎ មកខាងហ្នឹង ឃើញតែកអេង គេទៅនោះមួយទៀតគេប៉ុណ្ណាណៃអូអាដោះកប៉ុណ្ណាលាយ អូទៅនោះ អឺដោះលាលាហើយ ជីកចូលជីកឡោទៅធ្លីរាន់ទៅដល់កើតទៅ ក៏វ៉ាទៅ អីឡើងទៅលើទៀតនេះបងវត្តទៅមុខនេះជីកទៅទៅមុខ អត់ទេចាប់ ចាល់ហើយហ្នឹង មកជីមកថ្ងៃដាក់ នេះចាន់ថតសិន ថតមួយសិន ហេខ្ញុំថតចាន់ មកនេះបងចេញមកនេះ ចិត្តត្រាទៅតលេងមួយប្អូនណាកូន នេះ ទូចហ្នឹង អូនេះទូចចុះ ធំ ធំដឹកដោយដាវហង ចានេះមែននេះអានេះកតុយ សំណក់ឡងប៉ុណ្ណាណីដល់បានបានពោះទូចញ៉ែ កដុំឆែប អានេះដូចមែនតែមិនទេ ខ្លាចអាធំវានៅនឹងរូងវានៅអាក្រោមដើម អានេះអាតូច អានេះអាទូចរាន់វាផ្សេង ងក់ពីរអានេះអាតូចមើលនឹងអស់ មានទេចាល់ហើយតែឃើញវាចេញមក ឡើងមកលើហ្នឹងឯង អស់ហើយវាដេញពីនោះមកហ្នឹងឯង រ៉េន សំណក់ប៉ុណ្ណានេះយកបានបានកូន ឃើញ ពោះ ពោះឡើងប៉ុណ្ណានេះ អូខ្លាចតែវានៅនឹងអាកល មិនឃើញពោះឡើងប៉ុណ្ ធំ ណា ហ្នឹងវានៅអាកល